ខ្ចងជាមួយនំប៉័ងគ្រឿងផ្សំមានដូចជាខ្ចងជាមួយទឹកក្រហមគ្រឿងអបមានទឹកដោះគោឆៅអំបាំងផ្កាចាន់គ្រឿងការីស្ករក្រហមនិងសណ្តែកគួរតោះឥឡូវយើងមកកាត់នំខ្ចង